បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាមកកាន់ Channel រុក្ខជាតិនិងឱសថបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបាទសូមជម្រាបជូនពុកម៉ែបងប្អូនពាក់ព័ន្ធនឹងរុក្ខជាតិបាទម្យ៉ាងដែលមានឈ្មោះថាអាចឈ្ពឹសបាទអាចឈ្ពឹសគឺជារុក្ខជាតិទេនជាតិមើមបាទដែលមានកម្ពស់ពី15ទៅ40សង់ទីម៉ែត្រហើយវារស់នៅបានយូរឆ្នាំបាទចំពោះស្លឹករបស់វាគឺស្លឹកតូលមានឆែកជ្រៅជា3ខ្លែបស្រួចខាងចុងតងស្លឹកមូលវែងពណ៌បៃតងបាទរីឯខ្លះទៀតគឺមានពណ៌ស្វាយហើយនៅក្នុងនោះដែរក៏វាមានផ្កាផងដែរពុកម៉ែបងប្អូនបាទផ្ការបស់វាគឺមានរាងជាផ្កាខ្ពស់ពេលរីករាងជាកន្ទោងចំណែកតែបណ្ដោពណ៌រាងមូលស្រួចពណ៌ក្រហមក្រមៅមានក្លិនស្អុយបាទដូចលាមូអញ្ចឹងបាទចំពោះផ្លែរបស់វាគឺមានរាងជាសុតបាទមានរាងជាសុតហើយវែងផងដែរបាទដើម្បីកុំអោយខាតពេលវេលាយូរបាទសូមក្រុមជួយពុកម៉ែបងប្អូនទាំងអស់គ្នាមកទទួលនៅការសំណាក់ពីការព្យាបាលរបស់ដើមអាចឈ្ពឹសនេះបាទចំពោះការព្យាបាលរបស់ដើមអាចឈ្ពឹសនេះគឺមើមរបស់វាបាទគឺវាមានជាតិពុលហើមរមាស់បាទដូច្នេះហើយសូមពុកម៉ែបងប្អូនបាទប្រុងប្រយ័ត្ននៅក្នុងការប្រើប្រាស់បាទគឺរុក្ខជាតិនេះគឺវាមានជាតិពុលហើយនឹងរមាស់ខ្លាំងបាទហើយនៅពេលដែលយើងប្រើប្រាស់គឺសូមប្រុងប្រយ័ត្នបាទដូច្នេះហើយយើងត្រូវកែច្នៃវាដោយយើងកោះរុក្ខជាតិនេះយកមកប្រើបាននៅរដូវប្រាំងបាទចំណែកឯមើមរបស់វាគឺយើងត្រូវហាន់បាទហាន់ជាបន្ទះស្ដើងស្ដើងបាទត្រាំទឹកខ្ញីបន្ទាប់មកគឺយើងត្រាំទឹកឈើអែមមួយយប់ទៅស្រង់ហាលឲ្យស្ងួតបាទបន្ទាប់ពីយើងហាលស្ងួតហើយគឺយើងត្រូវយកមកលីងបាទយកមកលីងឲ្យឡើងពណ៌លឿងបាទអញ្ចឹងចំពោះការព្យាបាលរបស់ដើមអាចឈ្ពឹសនេះគឺយើងអាចទៅព្យាបាលទៅលើរបួសបាទរបួសដំបៅខ្លាយឬក៏ដំបៅមានខ្ទុះបាទអញ្ចឹងយើងត្រូវយកមើមរបស់វាហាន់ស្ដើងស្ដើងរងាស់ជាមួយនឹងប្រេងដូងបាទអញ្ចឹងប្រេងដូងយើងយករងាស់ជាមួយនឹងមើមរបស់វាបាទពេលដែលយើងយកទៅលាបគឺយើងយកប្រេងរបស់វាលាបទៅលើរបួសដំបៅខ្លាយឬក៏ដំបៅមានខ្ទុះនោះបាទហើយឫសរបស់ដើមអាចឈ្ពឹសនេះគឺយើងអាចយកទៅព្យាបាលថ្នាំឫសដូងបាទបានផងដែរចំណែកឯពុកម៉ែបងប្អូនដែលមានបញ្ហាដំបៅបាទដំបៅដែលបណ្ដាលមកពីពឹសពោះខាំនោះបាទយើងអាចយករុក្ខជាតិអាចឈ្ពឹសនេះទៅបំពោដើម្បីព្យាបាលបានផងដែរបាទរីឯពុកម៉ែបងប្អូនដែលមានបញ្ហាឈឺពោះបាទបញ្ហាឈឺពោះនេះគឺយើងត្រូវយករុក្ខជាតិនេះបរិភោគជាមួយនឹងចេកបាទដើម្បីព្យាបាលនៅការឈឺពោះបាទរបស់ពុកម៉ែបងប្អូនបាទហើយសូមបញ្ជាក់ពុកម៉ែបងប្អូនផងដែរបាទនៅក្នុងការប្រើប្រាស់គឺយើងត្រូវប្រើពី16បាទទៅ12ក្រាមបាទដោយយើងកែច្នៃរងាស់រួចបាទទៅយើងយកទៅប្រើប្រាស់ពីព្រោះថារុក្ខជាតិនេះគឺវាមានជាតិពុលហើយនឹងរងាស់ខ្លាំងបាទហើយនៅក្នុងការប្រើប្រាស់សូមពុកម៉ែបងប្អូនមានការប្រុងប្រយ័ត្នបាទដោយសារតែរុក្ខជាតិនេះគឺវារមាស់បាទហើយវាមានជាតិពុលខ្លាំងបាទជៀសវាងនៅពេលដែលយើងប្រើប្រាស់ហើយគឺប៉ះពាល់ទៅដល់ផ្នែកណាមួយផ្សេងទៀតឬក៏ប៉ះពាល់ទៅដល់សុខភាពរបស់ពុកម៉ែបងប្អូនបាទបាទចំណេះដឹងពាក់ព័ន្ធនឹងដើមអាចឈ្ពឹសគឺបានបញ្ចប់ទៅហើយបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា